Lu masak dong, beda apa? Oh, kau untuk akni ya. Cemberitsu. Susnai. Hai. สวัสดีครับผมกันกันวิธีสุขภาพคลิกครับชาวปกครองเนี่ยเตรียมคุณสัตว์สบายจมูกปุ๊บบ้องฮารินัยอะไรนี่ปอบโอ้กับโป้งในเบอร์การที่ปุ๊บบ้องจมูกเนี่ยหลุดกุ้งเรือตรึมมาป้าหรือจมูกมาแท้ฮัลโหลโป้งเตรียมคุณดับเบิ้ลจึงสตาร์ทการเอาฮารินัยจ้าปอบโป้งเตรียมคุณดับเบิ้ลจึงสตาร์ทการเอาฮารินัยจ้าปอบโป้งเตรียมคุณดับเบิ้ลจึงสตาร์ทการเอาฮารินัยจ้าปอบโป้งเตรียมคุณดับเบิ้ลจึงสตาร์ทการเอาฮารินัยจ้าปอบโป้งเตรียมคุณดับเบ
ច្រើនណាស់អូដល់បងគិតហ្មងអូខេបងប្អូនចឹងថ្ងៃនេះបងនឹងបរៀនបងប្អូនជឿបាត់ថ្មីបាត់ដែលមានចំណងជឿថាពេបចាប់ជូបក់ខ្លាំងពេបចាប់ជូបក់ខ្លាំងជូបក់ខ្លាំងបក់ខ្លាំងអូបងប្អូនទាំងអស់គ្នាពួកបងធ្វើលេងទេមិនមែនជាងការការគេធ្វើអញ្ចឹងទេណាតែតាមពិតណាពេលចប់ជុះបក់មកខាងប៉ុណ្ណាក៏ដោយតែព្រះអង្គគង់នៅជាមួយយើងចា៎ថាយើងហ្នឹងហើយអូខេបងប្អូនចាឥឡូវសូមឲ្យក្រោកចុះឡើងហើយបងនោះបរៀបបងប្អូនទាំងជ្រៀងមួយគ្នាមួយគ្នាហើយនឹងការការផងដែរតោះយើងចាប់ដើមរៀនជាមួយគ្នាអញ្ចឹងគ្នារបស់របស់យើងគឺពេលចាប់ជុះបក់ខាងអញ្ចឹងដល់ពេលដែលបងប្អូនជ្រៀងប្រយោគនេះគឺយើងត្រូវធ្វើដែរបែបនេះតោះពេលចាប់ជុះបក់ខាងតមកទៀតយើងងាកមកស្ដាមមកពេបចោជូបក់ខ្លាំងទៀតតបទៀតពេបចោជូទៀតពេបចោជូបក់ត្រង់កន្លែងយើងលើកដៃបែបនេះតបហើយយើងពេលលើកពាក្យថាយេយេធ្វើម៉េចយេយេបើត្រូវមានកម្លាំងបងប្អូនធ្វើមានកម្លាំងតាម1 2 3យេអូខ្លាំងតែឥឡូវសាកមកទៀតតាម1 2 3ពេបចោជូបក់ខ្លាំងពេបចោជូបក់ខ្លាំងពេបចោជូបក់គ្រប់កន្លែងយេអូល្អមែនតែបងប្អូនអូខេបងប្អូនឥឡូវនេះដល់វគ្គបន្តម្ដងចូលវគ្គបន្តគឺយើងជឿថាព្រះអង្គខ្លាំងខ្លាអញ្ចឹងព្រះអង្គខ្លាំងខ្លាព្រះអង្គគឺយើងធ្វើដៃបែបនេះតាមបងប្អូនព្រះអង្គខ្លាំងខ្លាលើកដៃមកលើកដៃតាមអស់គ្នាតាបងប្អូនមួយពីរបីខ្លាំងខ្លាំងអូខេតាមទៀតព្រះអង្គខ្លាំងខ្លាខ្ញុំទន់សោយទ្រង់ចាប់ដៃព្រះអង្គខ្លាំងខ្លាតរ៉ាត់បងប្អូនអរគុណមែនតើអូខេអញ្ចឹងដល់ពេលដែលយើងជឿចាំងហើយយើងជឿពេលប្រជុំបក់ខ្លាំងម្ដងទៀតអូខេបងប្អូនចាឥឡូវនេះយើងរៀនចេះហើយអញ្ចឹងយើងនឹងជឿដំបងជឿធម្មតាបន្តមកលឿនបន្តមកទៀតគឺយឺតវិញអូខេបងប្អូនណាហើយទៅហើយតាហើយតា1 2 3ពេលប្រជុំបក់ខ្លាំងពេលប្រជុំបក់ខ្លាំងពេលប្រជុំបក់ទូកន្លែងយេពេលប្រជុំបក់ខ្លាំងពេលប្រជុំបក់ខ្លាំងពេលចាប់ជូបក់ត្រូវកន្លែងព្រះអង្គខ្លាំងខ្លាខ្ញុំទឹកសើចត្រង់ចាំដៃព្រះអង្គខ្លាំងខ្លាពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ត្រូវកន្លែងហេពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ត្រូវកន្លែងហេពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់គ្រប់កន្លែងព្រះអង្គខ្លាំងខ្លាខ្ញុំទន់ខ្សោយត្រង់ចាំដៃព្រះអង្គខ្លាំងខ្លាពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់គ្រប់កន្លែងហេពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់គ្រប់កន្លែងពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់គ្រប់កន្លែងព្រះអង្គខ្លាំងខ្លាខ្ញុំទន់ខ្សោយត្រង់ចាំដៃព្រះអង្គខ្លាំងខ្លាពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់ខ្លាំងពេលចាប់ជូបក់គ្រប់កន្លែងយេថាមានភ្ជុះកាយសាហាយ៉ាងណានោះទេសូមឲ្យយើងបាននៅជាប់ជាមួយព្រះអង្គទុកចិត្តលើទ្រង់នោះគឺគ្មានអ្វីអាចយកឈ្នះលើយើងបានឡើយឡើយពីព្រោះព្រះអង្គនៃយើងទ្រង់ខ្លាំងក្លាហើយមានអំណាចលើគ្រប់ទាំងអស់បាទដូច្នេះសូមបងប្អូនបាននៅជាប់ជាមួយទ្រង់ដោយការអធិដ្ឋានអានព្រះគម្ពីរនឹងចំណាយពេលសរសើរដល់ការបាយបង្គំទ្រង់
ចង់មើលសភៅពិសេសមុនគេសូមមក like Facebook page និង subscribe ឆាន YouTube Superbook Cambodia សួស្តីបងប្អូនទាំងអស់គ្នាតារាដឹងទេថាដែលព្រោះតែខ្ញុំជាមនុស្សយន្តទើបខ្ញុំរឹងមាំអ៊ីយ៉ាខ្ញុំអាចយកវត្ថុធ្ងន់ធ្ងន់បានហើយច្រើនជាងជាងអ៊ីយ៉ាហ៊ីគឺសត្រាវុធរបស់ខ្ញុំធ្វើពីទីតានីញ៉ូម QX អាចទប់ទល់នឹងកម្ដៅនិងត្រជាក់បានហើយអាចបង្វែរវត្ថុណាមួយដែលចូលមកពេលផ្លូវរបស់ខ្ញុំបានហ៊ីយ៉ាហ៊ីយ៉ាហ៊ីយ៉ាអូអូវានឹងរក្សាទុកនៅសញ្ញាមួយតែអ្វីទាំងអស់នោះវាមានអ្វីព្រះបាននឹងអំណាចដ៏អស្ចារ្យរបស់ព្រះយើងនោះឡើយខកគម្ពីរពិសេសរបស់យើងថ្ងៃនេះគឺបានមកពីព្រះគម្ពីរអេពីសូតចំពុក6ខ10បានចែងយកពាក្យចុងក្រោយថាឯសេចក្តីឯទៀតបងប្អូនអើយចូលឲ្យមានកម្លាំងឡើងក្នុងព្រះអម្ចាស់ដោយរិទ្ធបារមីរបស់ព្រះជាស្ដេចទ្រង់ព្រះដែលបានបង្កើតផែនដីនិងអ្វីៗទាំងអស់គឺសុទ្ធតែមានអំណាចព្រះបានប្រទានគ្រឹះសាស្ត្រាវុធដល់យើងដើម្បីជួយឲ្យយើងបានឈរយ៉ាងរឹងមាំតតាំងនឹងអ្វីៗទាំងអស់គ្រឹះសាស្ត្រាវុធរបស់ខ្ញុំអាចជួយការពាររូបកាយខ្ញុំប៉ុន្តែវាមិនអាចការពារខ្ញុំពីសង្គ្រាមខាងវិញ្ញាណនោះបានទេគ្រឹះសាស្ត្រាវុធរបស់ព្រះអាចបានព្រះបន្ទូលទ្រង់ថែរក្សាយើងជំនឿយើងនៅក្នុងទ្រង់បានការពារយើងសេចក្តីសុខសាន្តរបស់ព្រះបាននាំមកនូវសេចក្តីសង្ឃឹមកម្លាំងរបស់ព្រះបានបំពេញយើងទាំងខាងក្នុងនិងខាងក្រៅហើយអំណាចរបស់ទ្រង់មិនដែលចាក់ចោលនិងមិនដែលបរាជ័យឡើយដូច្នេះតើយើងអាចទទួលគ្រឹះសាស្ត្រាវុធរបស់ព្រះដោយរបៀបណាសូមចូលទៅកាន់ទ្រង់ដែលសេចក្តីអធិដ្ឋានអានព្រះគម្ពីរហើយធ្វើតាមអ្វីដែលទ្រង់មានព្រះបន្ទូលដូច្នេះនៅពេលដែលយើងមានបញ្ហាអ្វីមួយកើតឡើងអ្នកត្រូវធ្វើដូចជាហ៊ីយ៉ាឈរជើងរបស់អ្នកនៅលើដីប្រសិនបើអ្នកទេចង់ដឹងបន្ថែមពីអំណាចរបស់ព្រះកុំភ្លេច like Facebook page និង subscribe channel YouTube Superbook Cambodia bye bye យេតាមរយៈការរៀនខអំពីជាមួយគីស្មូម៉ៃមិននេះយើងនឹងថាកម្លាំងរបស់យើងអាចការពារខាងផ្នែករូបកាយរបស់យើងប៉ុន្តែมันអាចទប់ទល់ជាមួយព្រលឹងវិញ្ញាណបានទេចាប៉ុន្មានហើយគឺយើងធ្វើការកម្លាំងដែលមកពីព្រះដើម្បីអាចយកឈ្នះនៅលើវាបានដូច្នេះបងប្អូនទាំងអស់គ្នាសូមបានស្វែងរកព្រះអង្គជាជាងអ្វីផ្សេងទៀតអញ្ចឹងតើយើងអាចស្វែងរកព្រះអង្គដោយរបៀបណាចាគឺយើងអាចស្វែងរកព្រះអង្គក៏ដូចនេះចូលជាមួយព្រះអង្គតាមរយៈសេចក្តីអធិដ្ឋានអាព្រះគម្ពីរហើយនឹងធ្វើតាមអ្វីដែលព្រះអង្គទ្រង់មានព្រះបន្ទូលបងប្អូនខ្លះពិបាកក្នុងការចូលទៅកាន់ព្រះអង្គប៉ុន្តែបងសូមលើកទៅចិត្តឲ្យបងប្អូនព្យាយាមយកឈ្នះវាឲ្យបានអញ្ចឹងហើយបងប្អូនអាចសូមឲ្យម៉ាក់ប៉ាលោកគ្រូអ្នកគ្រូជួយអធិដ្ឋានដល់បងប្អូនដើម្បីកុំឲ្យបងប្អូនខ្ជិលហើយឲ្យជាប់ជួរក្នុងការអធិដ្ឋាននឹងអាព្រះបន្ទូលបងត្រូវហើយមិនថាការរៀនសូត្រការងារផ្ទះការងារសាលាកិច្ចការសង្គមឬក៏ការមានទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិឬក៏ក្រុមគ្រួសារប្រសិនបើបងប្អូនទាំងអស់គ្នាគិតថាពិបាកក្នុងការធ្វើវាសូមបានថ្វាយវាទៅកាន់ព្រះជាម្ចាស់ហើយបងជឿថាបងប្អូនទាំងអស់គ្នាប្រកបជាអាចធ្វើបានហើយទទួលបាននូវលទ្ធផលល្អមែនហើយយើងអាចធ្វើបានដោយរួមជាមួយព្រះអង្គអូខេបងប្អូនទាំងអស់គ្នាបងមានខកគម្ពីរពិសេសមួយសម្រាប់បងប្អូនទាំងអស់គ្នាគឺនៅក្នុងព្រះគម្ពីរភីលីបជំពូក4ខ13ខ្ញុំអាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារព្រះគ្រីស្ទដែលទ្រង់ចម្រើនកម្លាំងដល់ខ្ញុំពីលីបជំពូក4ខ13ខ្ញុំអាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារព្រះគ្រីស្ទដែលទ្រង់ចម្រើនកម្លាំងដល់ខ្ញុំអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងកុំភ្លេចទៅទីខំកំពីនេះឲ្យចាំដើម្បីរំលឹកដល់បងប្អូនទាំងអស់គ្នាបងប្អូនដឹងទេបងឆ្លងខំកំពីនេះណាអញ្ចឹងបើសិនបងប្អូនណាទៅចាំបងមានរង្វាន់សម្រាប់បងប្អូនវ៉ាវខ្ញុំមានរង្វាន់ប្រាប់ទៅអូងាយស្រួលមែនតើគឺគ្រាន់តែបងប្អូនទាំងអស់គ្នាថតជាវីដេអូសុទ្ធទន្ទឹងនៅខំកំពីនេះហើយសូមការអនុញ្ញាតពីលោកគ្រូអ្នកគ្រូម៉ាក់ប៉ាដើម្បីផ្ញើវីដេអូនេះមកកាន់ page របស់យើងគឺ Superbook Cambodia បងប្អូន3នាក់ដែលសូមបានល្អជាងគេនឹងទទួលបានរង្វាន់អេបងប្អូនថ្ងៃនេះបងមានល្បែងកំសាន្តមួយនាំតូរ៉ូហើយនឹងរត់ណាលេគូដែលសុវ័យទៀតហើយតែលេងពួកខ្ញុំពីរនាក់ចុះបងប្អូនលេងដែរបានអត់បានបងប្អូនអាចលេងបាននឹងឯងថាមិនបាននោះគាត់ថាថ្ងៃនេះបងចង់ធ្វើបាបបងទាំងពីរនាក់សិនណាអាចច្រឡំច្រឡំចង់ឲ្យបងទាំងពីរនាក់លេងឲ្យសុបាយម្ដងវ៉ាវអូបាយភ័យទោះលំបាកប៉ុណ្ណាក៏ដោយក៏ខ្ញុំលេងបានដែរអូហូបងប្អូនព្រោះថាបងខានលេងហ្គេមយូរដែរអញ្ចឹងឯហ្នឹងយកជ័យជំនះទៅផ្ទះវិញអូតើបានមិនបានទៅកុំចង់អាអួតទេមើលហ្គេមអីសិននេះមិនខ្ញុំអត់សាច់ដុំទេនេះបងប្អូនអូបងប្អូនទាំងអស់គ្នាបងទាំងពីរនេះបងប្អូនបងកំពុងចាប់ដើមប្រកួតណាអូខេថ្ងៃនេះបានកំសាន្តបងមានឈ្មោះថាមាត់ច្រមុះ
ធ្វើការចាហើយល្បែងកំសាន្តរបស់យើងគឺត្រូវការសម្ភារៈដូចជាទុយោហើយនិងកែវទឹកចាប្រពន្ធរបស់គ្នាគឺយើងត្រូវការទុយោតែ20ហើយនិងកែវទឹក2តែប៉ុណ្ណោះអញ្ចឹងរបៀបលេងគឺបងប្អូនទាំងអស់គ្នាចាយើងយកទុយោនេះមកអូខេអញ្ចឹងយើងមានកៅអីដើម្បីដាក់ទុយោមួយទៀតយើងដាក់កែវអញ្ចឹងយើងយកទុយោនេះមកតោះបងប្អូនរបស់គ្នាយកទុយោមកដាក់នៅមាត់ចាហើយធ្វើម៉េចទប់ឲ្យជាប់បន្តមកយកដើរទៅធ្វើយ៉ាងម៉េចតែពេលដើរនឹងកានអត់កានទុយោទេណាចាបងប្អូនយកដល់ធ្លាក់គឺអត់យកទេអញ្ចឹងយកទៅវិញមែនលាក់យកមកវិញអត់យកទៅវិញទេគឺអត់យកតែម្ដងគឺអត់មានថាអត់បានបន្ទុកអញ្ចឹងដាក់ក្រោមនឹងចាអញ្ចឹងនៅពេលដែលបងប្អូនដាក់ចូលក្នុងកែវនេះហើយគឺយើងនឹងឲ្យបន្ទុកចាក្នុងមួយទុយោគឺបាន1បន្ទុកដល់ណាបងប្អូនចាហើយលក្ខខណ្ឌក្នុងការលេងនៅពេលដែលយើងដាក់ទុយោនៅមាត់របស់យើងហើយគឺយើងអ្នកដែលលេងគឺត្រូវដាក់ដៃទៅក្រោយចាហាមប៉ះអញ្ចឹងនៅពេលដែលដាក់ទុយោធ្លាក់នៅត្រង់កន្លែងណាគឺយើងអត់រាប់ជាបន្ទុកតែម្ដងគឺមានន័យថាអត់បន្ទុកអញ្ចឹងមកយកទុយោថ្មីបងចាមកយកទុយោថ្មីអញ្ចឹងទុយោយើងរកបន្ទុកតែទុយោដាក់ចូលក្នុងកាននឹងទុយោបានមកគឺបន្ទុកបានទៅលើទុយោនឹងតែម្ដងអូខេអញ្ចឹងចុះបើគាត់អត់មានទុយោអាចប្រើអីផ្សេងបានអត់បងអូខេអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាអត់មានទុយោទេបើសិនជាមានខ្មៅដៃគឺមានភាពងាយស្រួលដែរអញ្ចឹងអាចប្រើខ្មៅដៃឬក៏មានឈើអីដែលវាមានប្រវែងនឹងទុយោរបស់យើងគឺអាចប្រើប្រាស់បានដូចគ្នាបងប្អូនអរគុណត្រៀមហើយណាហើយបងទាំងពីរត្រៀមហើយណារួចហើយអូខេអញ្ចឹងសូមឲ្យបងទាំងពីរឈរនៅខាងក្រៅគេអីចាខាងក្រៅទុយោយើងតោះខ្ញុំមួយគឺខ្ញុំខានលេងយូរហើយអូខេអញ្ចឹងឥឡូវយើងចាប់ដើមលេងហើយអញ្ចឹងនៅពេលដែលបងរាប់ថា1 2 3បងទាំងពីរនឹងយកទុយោនេះមកដាក់នៅមាត់បន្ទាប់មកគាត់នឹងបញ្ជូនទុយោនេះមកដាក់នៅក្នុងកៅដែលនៅកៅអីនៅខាងនេះអូខេត្រៀមហើយណាអីតាត្រៀម1 2 3ទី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 ណាតាអូខេវ៉ាវអូតោះរកចាប់ដើមទៅអូយរតនាធ្លាក់មួយហើយលឿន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 តោះរកបានមួយហើយអូអូបានមួយពីរមួយតាលឿនលឿនលឿនឌឺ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 គេលឿនលឿនកុំលេងខោយបងរតនានេះលឿនគេបានបីហើយយេលឿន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 អូត្រង់ប្រកាយមែនតើអត់មានតន់ជ្រុះមួយសោះអលឿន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 អាលឿនលឿនលឿនអាលោកមើលអើអាទៅបាយអលំយោបាយមករ៉េរ៉េរ៉េតាមកគ្នាឈប់តាអុយ2 3អាយលះមួយលេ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 ពីពីវ៉ោយេលះអាយ៉ាឯងនឹងបានទៅលឿនតរោយេយេចាណាណាតរោគឺឈ្នះឲ្យបងប្អូនអូមិនបងតអីណៃទេដូចតែម៉ាស៊ីនបងតដែរអូដូចតែយើងខាតយូរណាស់ហើយលេងដល់ទៀតចាំអូខេបងប្អូនចឹងបងពិតជាសប្បាយមែនទេហើយចុះបងប្អូនបានលេងមួយអត់មែននិយាយទៅបងពិតជាសប្បាយដូចអីហ្គេមរបស់ម៉ណេតអមលេងគឺប្លែកប៉ុន្តែសប្បាយរហូតហ្មងអូលេងសាយមិនបានម៉ណេតណាអូជោគលាភទេនិយាយទៅថ្ងៃនេះយើងពិតជាបានលេងសប្បាយមែនទេគឺថាយើងបានមានបាត់ចំណេញថ្មីថ្មីបានសូត្រខំអំពីចងចាំជាពិសេសគឺថាយើងបានលេងហ្គេមហ្នឹងអូយសប្បាយមែនទេហើយចុះបងប្អូនមានបានលេងសប្បាយអើយសប្បាយសប្បាយខ្ញុំជឿថាបងប្អូនអស់គ្នាគឺបានសប្បាយហើយបងប្អូនសូមចាំណាយើងអាចធ្វើកិច្ចការទាំងអស់បានដោយរួមជាមួយព្រះអង្គដូច្នេះបើសិនជាបងប្អូនអស់គ្នាចង់ខាងដូចជាក្មេងឧស្សាហ៍មានក្តីស្រឡាញ់អត់ធ្មត់ចេះជួយគ្នាទៅវិញទៅមកបងប្អូនអស់គ្នាកុំភ្លេចអធិដ្ឋានសូមជំនួយពីទ្រង់ហើយជួយយើងធ្វើវាជាប្រចាំថ្ងៃនោះបងប្អូនលែងគិតថាវាលែងពិបាកទៀតហើយគឺយើងអាចធ្វើបានអាចធ្វើបានបាទការអធិដ្ឋានព្រះគម្ពីរនិងការចំណាយពេលជាមួយព្រះអង្គគឺជាកិច្ចការដ៏សំខាន់បំផុតដែលយើងត្រូវធ្វើដើម្បីអាចឆ្នះឬការមិនល្អទាំងនោះបានបាទខ្ញុំសូមអរគុណដល់លោកគ្រូអ្នកគ្រូម៉ាក់ប៉ាដែលតែងតែចូលរួមធ្វើគ្រប់ទាំងសកម្មភាពជាមួយនឹងបងប្អូនជាពិសេសនៅថ្ងៃនេះគឺយើងមានសកម្មភាពច្រើនមែនទែនអញ្ចឹងសូមលោកគ្រូអ្នកគ្រូបានជួយថតវីដេអូសូត្រខំអំពីរបស់បងប្អូនហើយផ្ញើមកសុភវុកខេមបូឌីដើម្បីទទួលបានរង្វាន់នោះអីហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមកញ្ចក់ទូរទស្សន៍
បងប្អូនទាំងអស់គ្នាកុំភ្លេចធ្វើការ like Facebook page ក៏ដូចជា subscribe channel YouTube Superbook Cambodia ដើម្បីឲ្យបងប្អូនទាំងអស់គ្នាទទួលបាននូវវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃចា៎យើងខ្ញុំសូមអរគុណដល់លោកគ្រូអ្នកគ្រូប៉ាម៉ាក់បងប្អូនទាំងអស់គ្នាសម្រាប់ការឧបត្ថម្ភគាំទ្រមកកាន់កម្មវិធីសិភៅវិស័យក្នុងការផលិតគឺចាប់មេរៀនហើយបើសិនជាលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់គ្នាចង់ចូលរួមចំណែកឧបត្ថម្ភគាំទ្រមកកាន់កម្មវិធីសិភៅវិស័យក៏អាចចូលរួមមកផងដែរគឺតាមរយៈអាសយដ្ឋាននេះសូមព្រះប្រទានពរចា៎រយៈពេល1ខែនេះតើបងប្អូនទាំងអស់គ្នាមានបានចំណាយពេលចូលរួមអធិដ្ឋានជាមួយបងដែរអត់ព្រះយេស៊ូវអើយសូមឲ្យកូននិងវត្តភក្តិកូនរឹងមាំស្លូបូតសុភារៀបសាចេះគោរពចាស់ទុំសូមទ្រង់នៅតែប្រទានពរដល់កូនជារៀងរហូតតទៅកូនសូមអរគុណទ្រង់នៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនប្រសិនជាបានតើបងប្អូនទាំងអស់គ្នាអាចចែករំលែកជាមួយបងបានទេថាតើបងប្អូនទាំងអស់គ្នាមានការប៉ះពាល់ចិត្តអ្វីខ្លះដែរហើយនៅពេលដែលបងប្អូនទាំងអស់គ្នាអធិដ្ឋានជារៀងរាល់ថ្ងៃបែបនេះតើជួយឲ្យបងប្អូនទាំងអស់គ្នាមានអារម្មណ៍យ៉ាងម៉េចដែរសូមបន្តអធិដ្ឋានជារៀងរាល់ថ្ងៃជាមួយគ្នាទៀតណាសូមព្រះអង្គប្រទានពរ